្រូគ្រូខាងថៃក្តៅស្លឹកជាអើយពុកម៉ែបងប្អូនមួយប្រកួតនេះគ្រូគ្រូខាងថៃខឹងលោកអាញាក្តាខ្លាំងណាស់ដោយសារតែពេលដែលអោបបំបែកលឿនពេកអត់ឲ្យក្លាក៏ថៃឡើងជង្គង់បានអញ្ចឹងហើយបានជាធ្វើឲ្យគ្រូគ្រូខាងថៃក្តៅស្លឹកជាឥឡូវសូមពុកម៉ែបងប្អូនទស្សនាការប្រកួតនេះមើលថាតើលោកអាញាក្តាក៏ពិតជាបំបែកលឿនមែនឬមើលក៏ដូចធម្មតាទេអ៊ីស្រានមានហាងឆេងដែរហ្នឹងអ៊ីស្រាហ្នឹងតែការលើកមុននោះវាអត់ទឹកម្ដងបាយយន់ម្ដងភៀនអត់ម្ដងតលី5ថោនទៅចូលដល់ថោនលើទៅលេងយកហ្នឹងតែមុំក្រោយនៅយកទៅThank you.
គីវเดี๋ยว